កណាសូមឱកាសនិងសូមថ្វាយបង្គំជុំបីនៃព្រះរតនត្រ័យដោយក្តីគោរពកោតក្រែងជ្រះថ្លាសពសពការមួយលើសូមថ្វាយបង្គំព្រះអង្គគ្រូព្រះអង្គគ្រូធំព្រះអង្គគ្រូវជ្របញ្ញោសានសុជាសូមថ្វាយបង្គំព្រះអង្គគ្រូធម្មសេនាហសៀងហើយបង្គំព្រះអង្គគ្រូបសន្នចេតោកងស៊ីនួននិងគុនចាស់ស្អីគេខាងចុងហ្នឹងទេនេះអាចជោតបសាតូជឿនឈូកណាទេសូមចម្រើនពរញាតិញោមបាទសពបាសការលោកយាយលោកតាពុកម៉ែបងប្អូនជនរួមជាតិទាំងអស់ទូទាំងពិភពលោកនឹងនៅប្រទេសខ្មែរក្តីនៅប្រទេសផ្សេងក្តីឲ្យតែខ្មែរស្ដាប់បានខ្មែរឃើញហើយក៏សូមចម្រើនពរដល់អ្នកគ្នាថ្ងៃនេះថ្ងៃ2ខែខែមិញឆ្នាំរកានបស័កពុទ្ធសករាជ2561ត្រូវថ្ងៃទី18ខែមករាឆ្នាំ2018ពេលនេះកំពុងថាត់នៅជាមួយបងគ្រូលោកបងគ្រូវជ្របញ្ញោប្រធានសមាគមធម្មកថាកម្ពុជាដែលកំពុងគង់សិក្សារៀនសូត្រនៅប្រទេសអូស្ត្រាលីហើយមុននឹងបានត្រឡប់ទៅប្រទេសខ្មែរវិញខ្ញុំកណ្ណាអាត្មាបាននិមន្តមកថ្វាយបង្គំលាហើយឆ្លៀតឱកាសនេះក៏បងគ្រូផ្ដល់ឱកាសដើម្បីបានពោញាតញោមដូចជាផ្ដល់ពរមានបើនិយាយមែនទេទៅគឺថាកាលមកដល់ដំបូងហ្នឹងបងគ្រូបានឡាយផ្ដល់ពរមានម្ដងទៅកាន់ពុទ្ធបរិស័ទដែលប្រើប្រាស់បណ្ដាញសង្គម Facebook នឹងបានឃើញហើយដល់ពេលថ្មត្រូវទៅវិញយប់នេះម៉ោងរំលងអត្រៀតនឹងខ្ញុំកណ្ដាលថ្ម5អង្គមានអង្គគ្រូវត្តពុទ្ធមានបុណ្យព្រះអង្គគ្រូហឺជីតាវប្រកណ្ឌកុដព្រះអង្គគ្រូកងស៊ីនួនវត្តថ្វាយដង្គមព្រះអង្គគ្រូឈឿនឈូកនៅវត្តចំការខ្សាច់ហើយរួមទាំងថ្មភិក្ខុធម្មាលង្ការោនៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ហើយឃុំបោះស្បូវស្រុកបណិតព្រះខេត្តទីមានជ័យណែសូមចំបានពោញាតញោមប្រគេនដំណឹងជូនដំណឹងថាការនិមន្តមកនេះគឺមកលក្ខណៈទស្សនកិច្ចពោដោយមកមើលស្រុកទេសនៅប្រទេសអូស្ត្រាលីនេះហើយក៏ចូលរួមកម្មវិធីបុណ្យដែលញាតិញោមអរតនានិមន្តហើយនឹងមានកិច្ចប្រជុំនៅទីក្រុងខេនបូរ៉ាកាលពីថ្ងៃទី13កន្លងទៅនេះអញ្ចឹងអ្វីដែលថ្មមុនចំណពូលីក៏ចង់រៀបរាប់អញ្ញាតញោមដឹងដែរថាមកស្រុកនេះនឹងបានទទួលចំណេះដឹងក្រៅសាលាស្អីខ្លះព្រោះមកនេះយើងនាំមកភ្នែកក៏មកទៅជាក៏មកដាតចំបោះកាយចិត្តនឹងមកទាំងអស់ព្រោះអញ្ចឹងវាគួរតែបានជាគតិខ្លះពេលត្រឡប់ទៅវិញហ្នឹងក្រែងថាចង់រៀបចំទីកន្លែងខ្លួនឯងហ្នឹងអាចថាកន្លែងណាដែលមានចំណុចល្អយើងអាចយកទៅសាបព្រោះនៅស្រុកយើងហើយជាការឃើញដោយភ្នែកយើងឃើញថាឃើញច្រើនបងមកនេះគឺថាបានឃើញតែដោយទស្សនៈ
ca vô khơi tờ cuốn khơi miền chúng ta ai vô từ prà bàn là về phần những bảo than về phần từ những cái điệp chạm vật aram chưa biết sẽ tham gia trong đầu tầm khăn của tham gia lục để chứng minh thà dừng để bố dừng thử mấy cà ruột này không phải chỉ để bù nướng ở bàn sầm rốn từ tam thô vị đấy hay bảo than cà ruột này chung vinh thì cái lại luôn ấy những thứ ở bàn sầm rốn nhưng hay dừng cái lệnh mà không vị đấy còn miền cà hàm khoát đấy không cả này mình sầm át xây nhà sơn xong rồi có thôi ai bật lạ bật lâu ấy nữa cứ ai bật tới chữ tu nên hay lục biệt lục niệm bùa giờ này sắp bay tới cả ruột ấy nữa có miền cạn này hàm khoát vì không này tham mình là ó mình miền cạn sang rùm chẳng bệnh gì thôi đó rương ấy xem nên chẳng ban ca màu cằn và tê ní nhận nhôm khá có phải chỉ cần miền ca vô khơi xên vì lồng nẹ màu được thông mái dương ban ban khơi nhờ chung chiến không ai dương nơi sống nít tràn nữ hay ca ruột nữ tam để dương sẽ đạp còn nó cứ tham tham su còn thả nhóm mà nơi sống nít dù chẳng trong từ nơi sống không ai hình ảnh thì tận đọc nữa trở lại thọ tàu quỳnh thì có nâng ạ thì tàu quỳnh nó miên mù là hẹt bỏ còn đời xa xóm nâng ca rôn nâu tí ni nâng ạ xưa tôi lọc tôi lên đấy thật tàu đòn để khá bì đòn hay nhô mùi nơi kháng spring well nâng ạ tàu chăn kì môn tàu chăn nâng hàng hàng không ai vốn tới khởi nhôm pro nè nó còn vùng từ tù tiền hà chế chế cao su nhôm tơ tơ không ăn này cái na tơ tơ mà nó là tơ một phầy đòn đấy còn chọn nừng à vậy thì cả thằng cái na tơ một phầy đòn tơ không ai tơ đăng một quân bạn bầy tam chỗ mập coi mà chọc chỉ cả coi cả trầm trơ tam chỗ bằng bạn đã lỡ cái nào tại ai gần như vậy nhá cái ta cái nào tới không ai mà phơi đòn thật đông một quân bạn bảy thành cuối mày chọc chữ cây hai cha ơi pô là bảy và pô mòn à lỡ cái nào tại ai gần như vậy mà phần hơi mà còn bạn đã vậy để tham gia vào đóm cứ ác liệt dần cái nào nữa cái nào nữa tại ai lỡ admin nào đâu mới nào khởi pô chúng bên đây thà mình bên đây thà tìm một phát cướp được khnien này cứ khnien khnien đâu chờ khnien tê tìm phát nó đâu tại vì pro ấy mau nó còn máu tại hay từ vĩnh cả từ tại anh có bên tai với đại dương rồi nữa cứ dương từ tại từ sẽ cái đây là o sang côn đất hố ở đó khnien đừng khnien ai pro ca chấm ran bê tá về mến chấm ran ban để kêu xa luôn dương bằng phồn dương phục đại dương sạch nhiệt dương ấy cứ thả bịa thả bê tá cứ bê ca sai từ rập an từ cằn thì xem kêu tư từng buông nè từng mà nốt từng sạch nè tại ca vô từ không chấm đầu này bê tá về mình nghe nghề tây việt từ trầm cù sa luôn dương từ trầm bằng bồn sạch nhiên mệt phệ dương các vật thái thiệt tết mê ta cực sai từ sập sa tầng o thì pru nông phun sát ná và phun bằng trung đó chỉ bị bệnh ập rum chả na nông vật bọc đây trăm tháng ngày được bị tha áp tà nắng ốp mang cát tòa trời dù luôn ai nó chỉ ốp mà dương trong bàn sọc nhầm bách nhẹ đợt tới cô bị trong bàn sọc đối tây dương gần hay dân sắp phơm tục giờ mấy nè đợt tới có kia sắp phơm tục đôi tay dân nè này nè bằng nè này chân cứ chia sạc co làm sao thua bộ phận đang chia thua sạc co
สมบัติการปลายปลุกก็จะสกอลสกัดตกนั่นก็จะสกอลต้องอ้อมนุษย์นครหลวงพบโลกนั่นนุษย์ศาสตร์นั่นคือเบียนสกัดตกตามตังเปล่าเจ็ดด้วยแต่คืนนี้ประเด็นสำคัญการโยดังดับใบจำรานเมตตาดับใบตบสกัดกำหังการขังกราวได้ยังเนื้อเบียนกันเลยเนื้อเบียนจึงือเราจัดนั่นคือยืนเตาแต่มีการศึกษาพุทโธทำไมก็ในจังจุ่มเรียบทามาเยอะเปรย์มาขายตั้งปีทั้งไงตีดับผมบุ้นไอ้งานนี้ไงตีดับผมไปดับผมบุ้นขายดับปีจังทำไมมาการอุศลีนิบานปีชั่นนำนองเยอะเปรย์มาขายนองเยอะเปรย์มาขายนึกบานปีชั่นนำคือขนมขายดอกปีชนามปีปอนดอกประมปีหนึ่งให้หนึ่งขายมุ้ยชนามปีปอนดอกประมใบมันปีชนามแต่บ้านเรามาขายเลยมาขายบ้านปีชนามฉันคือปีเสดได้ปีเสดยังอ่อนเซนจุกับบ้านเดิมไม่อ่อนเซนนี่ก็กลางบ้านจ้าว่ามาด้วยที่นี่นะแน่แน่ไปทางที่นี่แน่แน่แน่การบนเบานั้นคือยังบานอัตมากรอบอ่อนนี่บานบนในเมลบอนนี่ให้ใช้ไปเมลบอนตัวซิดนีย์ก็ตัวซิดนีย์ให้ใช้ไปซิดนีย์ตัวบริสเบนใช้ไปบริสเบนมาแคนเบราเจนวิคันเบราเมาเมาเมลบอนเวนปูตรลังยุนฮอในเมลบอนนี้ฉันให้จำบัตรมาตินิเวนเยเปลคลายตายก็สำหรับยืนอัดตึงตึงรงจำคือฉับแต่สำหรับได้เนี่ยเบียนการตึงตึงรงจำคือยู่โยมมาขายปันเลยสำหรับธรรมะธรรมดาเวทมนาธรรมนาธรรมดาปันใจสำหรับโลกใดโลกวัวครั้งโลกทายู่นั่นเองจะการปัจจังไม่สบายขนมโถก็ปวดบ้องสมใดได้โดยเพลาช่างสำหรับเนื้อหอดจุงกาแต่มากะโลมาได้แต่ปันแต่ดับไปฮอตครั้งวิวโดยรอบโรยกะโลยังยบยูปรัวได้อัดลุ่มขนมโถนะเนี่ยไปได้อัดลุ่มตึงรงจำถึงไม่ย่อยฉับหรือดาวสังสารวัฏยูปรวยปรวยจะព្រោះមិនបានស្ដាប់ធម៌របស់ពុទ្ធជាម្ចាស់ឲ្យបានយល់ដឹងហើយធ្វើម៉េចកាត់ឲ្យវាខ្លីមកវិញណាគេតែជាយូរអញ្ចឹងក្នុងគោលធម៌ហ្នឹងលោកមានការលើកឡើង3ចំណុចផ្លូវឆ្ងាយព្រោះហត់ខ្លាំងនឿយហត់ធ្វើដំណើរណាអាហ្នឹងគឺក្នុងនៃធម្មតានៃត្រង់ណាគឺក្នុងអដ្ឋានរូបនៃត្រង់ក្នុងពាក្យហ្នឹងគឺថាពេលដែលយើងធ្វើដំណើរហត់ខ្លាំងទៅតាមមួយគីឡូម៉ែត្រហ្នឹងគឺហាក់ដូចច្រើនគីឡូអញ្ចឹងហើយដល់ទៅមួយទៀតយប់យូរព្រោះសម្រាន់លក់គេងសឹងអត់លក់ហ្នឹងមិនតឹងរងចាំធ្វើម៉េចឲ្យភ្លឺតែនៅប្រមាណអង្គនេះអត់យូរទេយប់ហ្នឹងព្រោះអត់តែខ្នងដល់កន្ទេលអាត្មាចាំតែស្ដាប់បើពូយកបន្ទប់ជាមួយគ្នាអញ្ចឹងទៅគឺអង្គណាសិនក្រៅគេហ្នឹងគឺងាយបានលក់ហែសមាធិខ្ពស់ហ្នឹងហែលោកសមាធិលោកធ្វើឲ្យអ្នកក្រៅហ្នឹងរស់សមាធិអត់ឃើញតែជុំនេះមានអនុស្សាវរីយ៍ច្រើនណាស់ដែរអនុស្សាវរីយ៍ច្រើនមែនតើប្រមមតាដាច់គ្នាទៅនឹកគ្នា
ឯសាសឹងឆានអីនឹងនៅមួយគ្នាមួយយៈនឹងហើយរឿងផ្លាច់ផ្លាយក៏ច្រើនតាមផ្លូវអីហ្នឹងដោយករណីមកដល់ករណីមកដល់វាយន្តហោះដបងនិយាយទៅតិចអត់និយាយច្រើនរឿងវាច្រើនពេកប៉ុន្តែជាបទពីយ៉ាងណាមួយដែរសម្រាប់ការមិនចេះភាសាអង់គ្លេសហ្នឹងវាអាចប្រឈមនឹងគ្រោះថ្នាក់បដោវាយន្តហោះមែលប៊ននេះអាចជនជាតិមួយនោះគាត់ជ្រុះអោជ្រុះអោហើយអ្នកជ្រុះនឹងគាត់មើលអត់ឃើញថាខ្លួនគាត់ជ្រុះទេហើយលោកដើរពីក្រោយចង់ប្រាប់គេថាជ្រុះអោហើយតែមិនដឹងថាជ្រុះអោនោះអង់គ្លេសថាម៉េចតែយើងសើជ្រុះអោសើជ្រុះអោអីថ្មតែញាក់ទៅក្រោយស្អីគេសើជ្រុះអោសើជ្រុះអោចាំបានប្រាប់ទៅបានគេរើសអោមកវិញចឹងបានគេអូមែនគេទៅភាសាអង់គ្លេសពេលដែលយើងនៅស្រុកក្នុងស្រុកអត់ជាបញ្ហាទេព្រោះយើងនិយាយខ្មែរណាប៉ុន្តែពេលដែលយើងចាក់ចេញពីខ្មែរមកកាន់ស្រុកក្រៅនេះគឺចាំបាច់បំផុតដោយការឆ្នាំ2006ថ្មទៅឥណ្ឌាទៅថ្វាយគុំពុទ្ធស្ថានណាគ្នា59នាក់ហើយអ្នកក្រុមជំនុំ59នាក់ចេះអង់គ្លេសតែម្នាក់ហើយអ្នកចេះអង់គ្លេសហ្នឹងគឺហត់តែឯងហើយយាយមួយនោះគាត់ចង់ទៅបតប់ទឹកយាយមួយទៀតចង់ទៅបតប់ទឹកហើយនិយាយពីនាំទៅរបស់គាត់រោបតប់ទឹកឃើញអញ្ចឹងណាហើយលោកក៏ត្រូវការបតប់ទឹកហើយចេះអង្គុយគិតថាទេតែរឿងបាយរឿងអីយើងចេះធ្វើកាយវិការស្រេកទឹកអីចេះលើកកៅលើកអីទៅគេជួលចុះឧទាហរណ៍ទៅឈឺជុះឈឺអីទៅធ្វើកាយវិការធ្វើមិនគេដឹងមិនដឹងចេះទៅធ្វើកាយវិការមកចឹងបានតាំងពីនឹងមកតាំងចិត្តថាចង់រៀនភាសាអង់គ្លេសហើយក៏បានឆ្លៀតទៅនៅស្រីលង្កាមូលហេតុមកពីអារឿងអត់ចេះអង់គ្លេសហ្នឹងដែលនឹកឃើញថាជាប់បើឈឺជួសមិនដឹងធ្វើកាយវិការអីឡូវធ្វើដំណើរតាមផ្លូវមកស្រុកគេអញ្ចឹងទៅមានគ្នាឬគ្នាហើយអង់គ្លេសក៏ចេះមួយម៉ាត់មួយកោអង់គ្លេសក៏ចេះច្រើនសំគួរទៅក៏មានន ៃយេសានណឹងតៃរឿងអីទេលោកដាក់មុនលោកសាលោកណាមកណាមកតែចេញអញ្ចឹងរួមមកគឺថាសំខាន់ហើយជាមួយគ្នានឹងពុទ្ធសាសនាបច្ចុប្បន្ននេះពុទ្ធសាសនាបច្ចុប្បន្ននេះគឺកំពុងតែទទួលបានការរាប់អានពីបណ្ដាជនជាតិហើយជនជាតិទាំងនោះគឺប្រើប្រាស់ភាសាអង់គ្លេសចាំពេលដែលថ្មជួបបងគ្រូសានសុជាជារីរីក៏លោកតែងតែមានការលើកទឹកចិត្តឲ្យជំរុញឲ្យមានការសិក្សាភាសាអង់គ្លេសហើយជាពិសេសប្រសង់ខ្មែរយើងនឹងដើម្បីឲ្យបរទេសគេកាន់តែស្គាល់អ្វីជាពុទ្ធសាសនាហើយជាខ្មែរតាមរយៈការផ្សព្វផ្សាយពុទ្ធសាសនាហ្នឹងគឺគួរតែប្រសង់យើងហ្នឹងរៀនថែមទៀតភាសាអង់គ្លេសពីព្រោះកន្លងមកវាមានទស្សនៈពីរផ្សេងគ្នាហើយទស្សនៈអ្នកចង់ទៅនិព្វានឆាប់ឆាប់ហ្នឹងគឺអត់ខ្វល់ទេព្រោះមានកន្លងមកព្រោះអាត្មាធ្លាប់ជួបពគូចៅតការខ្លះលោកដាច់ខាតមកបើរៀនភាសាអង់គ្លេសលោកឲ្យចាញ់ពីវត្តពីព្រោះលោកគិតថាទៅនិព្វានវាមិនមែនទៅដោយសារភាសាអង់គ្លេសទេនេះជាការយល់ឃើញរបស់លោកហើយរាល់ការជួបលោកអ្នករៀនផ្លូវលោកទាំងភាសាអង់គ្លេសទាំងចំណេះដឹងទូទៅអីហ្នឹងគឺលោកហាក់ដូចជាមិនពេញចិត្តទេធ្វើម៉េចឲ្យរៀនតែធម៌វិន័យហើយទស្សនៈមួយទៀតតលីអញ្ចឹងមានន័យថាម៉េចមានន័យថាទស្សនៈ
ក្នុងសង្គមខ្មែរយើងតាំងពីដើមរហូតមកដល់បច្ចុប្បន្ននេះក៏នៅមានពីរខ្វែងគ្នាដែរគឺមានទស្សនៈចង្អៀតហើយនឹងទស្សនៈទលាយអញ្ចឹងហើយអាត្មានេះក៏តែបានចេញមកក្រៅក៏ប្រហែលជាចង្អៀតចង្អល់ខ្លាំងដែរប៉ុន្តែដល់ពេលយើងមកឃើញនៅកន្លែងផ្សេងផ្សេងដូចមករៀនមកអីចឹងទៅបានយើងដឹងថាមិនគួរចង្អៀតចង្អល់ទេពីព្រោះវិស័យអប់រំនេះជាវិស័យស្នូលដើម្បីឲ្យជាតិទាំងមូលមានការរីកចម្រើនតលតែមានចំណេះដឹងសម្បីតែប្រជាពលរដ្ឋដែលយឺតយ៉ាវយឺតយូរអត់ការអភិវឌ្ឍនឹងនៅយឺតដំណើរគិញគក់ដំណើរកែបដំណើរអីហ្នឹងគឺដោយសារយើងខ្វះចំណេះដឹងហ្នឹងហើយក្នុងពុទ្ធសាសនាក៏ប្រពុតបានបង្ហាញឃ្លាមួយថាអ្នកដែលអត់ចេះដឹងហ្នឹងគឺមានខ្លួនឯងជាសត្រូវនឹងអត់ចាំបាច់យកអ្នកណាជាសត្រូវគឺមានខ្លួនឯងជាសត្រូវរួចស្រេចបែរអញ្ចឹងហើយវាជាប់ត្រឹមថាអត់ចេះអត់ដឹងហ្នឹងអញ្ចឹងបានប្រទេសដែលមានការរីកចម្រើនជឿនលឿនខ្លាំងគឺគេពឹងផ្អែកទៅលើវិស័យ2ធំធំទី1វិស័យសុខាភិបាលសុខភាពអញ្ចឹងបានយើងមកស្រុកនេះយើងឃើញថារដ្ឋថ្នាក់ដឹកនាំគេនេះគេគិតពីសុខុមាលភាពប្រជាពលរដ្ឋខ្លាំងហ្នឹងហើយសម្បីស្តង់ដារការទូទះទូសុបែងអីហ្នឹងក៏ទៅតាមច្បាប់របស់ស្រុកទេសគេមិនចេះតែធ្វើតពីតពេះស្រុកយើងតាមតែលទ្ធភាពធនធានហើយតាមតែចំណង់ចំណូលចិត្តអត់មានត្រួតពិនិត្យអីច្បាស់លាស់ហើយវាបង្កហានិភ័យវាបង្កបញ្ហាដល់អ្នកផ្សេងយើងឃើញថាដល់អញ្ចឹងវាបញ្ហាវាចាក់ប្រចាក់គ្នាដោយកលាសំណាញ់អញ្ចឹងវាមិនដឹងថាត្រូវដោះមួយណាសំបីនៅស្រុកស្រែជនបទអីហ្នឹងទោះបីមានសារាចរណែនាំអីយ៉ាងណាក៏ដោយក៏ប៉ុន្តែយើងមើលឃើញថានៅតែមានបញ្ហាអញ្ចឹងការធ្វើផ្ទះគឺសុបែងការចាក់ដីនៅតាមផ្ទះអីអីហ្នឹងយើងឃើញថាមានបញ្ហាហើយបញ្ហាសុខភាពអញ្ចឹងបាននៅស្រុកនេះយើងឃើញថាបញ្ហាសុខភាពហ្នឹងជាបញ្ហាដែលគេគិតគូរសំខាន់តាំងពីអាហារបន្លែអីអីហ្នឹងក៏ឆ្លងកាត់ត្រួតពិនិត្យអីត្រឹមត្រូវហ្នឹងហើយពេលខ្លះយើងចេះថាបើដឹងថាគីមីទិញមកហូបទៅអីអាហ្នឹងវានិយាយប្រាប់បានណាក៏ប៉ុន្តែក្នុងនាមយើងអ្នកដឹកនាំយើងត្រូវតែមានការទទួលខុសត្រូវនិងការទទួលខុសត្រូវខ្ពស់ពីព្រោះវាជាបញ្ហាសុខភាពរបស់ប្រជាពលរដ្ឋដោយបន្ទូលរបស់ព្រះបាទជ័យវរ្ម័នទី7ព្រះអង្គមានត្រង់មានបន្ទូលថាទុក្ខរបស់រះគឺជាទុក្ខរបស់ត្រង់នេះទុក្ខរបស់រះគឺជាទុក្ខរបស់ព្រះអង្គដូចគ្នាដែរក្នុងឋានៈជាអ្នកដឹកនាំប្រទេសណាដូចប្រទេសណាបើគេគិតគូរពីប្រជាពលរដ្ឋរបស់គេក៏គិតចឹងដែរគេថាទុក្ខរបស់រះគឺជាទុក្ខរបស់ឋានៈដឹកនាំណែណាដែរសម្បីអាត្មាចាំកូននេនរាល់ថ្ងៃ173អង្គពេលដែលកូនចៅអាត្មាមានបញ្ហាគឺជាទុក្ខរបស់អាត្មាគឺត្រូវតែខ្នះខ្នែងរោគពេទ្យដឹកទៅពេទ្យទៅរោគថ្នាំរោគអីគឺយើងទទួលខុសត្រូវតាំងពីបច្ច័យ4តាំងពីចង្ហាន់បណ្ឌបាតថ្លៃទឹកថ្លៃភ្លើងថ្លៃគ្រូបង្រៀននេះគឺយើងត្រូវតែមានទំនួលខុសត្រូវខ្ពស់អញ្ចឹងបានធ្វើឲ្យការរស់នៅក្នុងការគ្រប់គ្រងរបស់យើងហ្នឹងមានសភាពល្អនឹងជាជាចំណុចដែលថ្មចង់លើកឡើងថាចង់ឲ្យញាតិញោមបានដឹងថាបញ្ហាសុខភាពនេះជាបញ្ហាសំខាន់ជាពិសេសគឺវិស័យសុខាភិបាលនៅទីនេះសម្រាប់ជនជាតិនេះសម្រាប់ជនជាតិណាក៏ដោយឲ្យតែបានសិទ្ធិរស់នៅគឺគាត់អត់មានការបារម្ភពីថាទៅឈឺបានអីទៅពេទ្យគឺអត់បានគិតពីរឿងហ្នឹងទៅពីព្រោះមានពេទ្យគេទទួលខុសត្រូវពេទ្យរដ្ឋអញ្ចឹងហើយបានមួយទៀតដែលជាវិស័យធំដែរដែលនាំឲ្យជាតិ
មួយមួយនឹងរីកចម្រើនគឺវិស័យអប់រំវិស័យអប់រំជាវិស័យសំខាន់អញ្ចឹងការមុនបោះអាត្មាកន្លងមកតាមរដ្ឋមួយមួយតាមទីក្រុងមួយមួយអាត្មាបានទៅព្រៃទៅសួនសត្វទៅចំការគឺអាត្មាមិនទៅគ្រប់កន្លែងដើម្បីអីដើម្បីជាការសិក្សាពីជីវភាពការរស់នៅស្រុកគេតែគេរស់នៅបែបណាអញ្ចឹងឃើញចំណុចច្រើនយ៉ាងដែលយើងអាចយកមកនិយាយយកមកជម្រាបជូនញាតិញោមឲ្យបានដឹងអញ្ចឹងអ្វីដែលអាត្មាចង់ជម្រាបញាតិញោមពីចំណាប់អារម្មណ៍ពោលចំណាប់អារម្មណ៍ឲ្យបានជាចំណុចកន្លែងណាខ្លះដែលយើងអាចធ្វើការវិភាគឲ្យធ្វើអាចធ្វើការសិក្សាស្ដាប់បងប្អូន នៅស្រុកយើងវាមានចំណុចខ្វះខាតខ្លះត្រង់ថាជាបរដ្ឋគាត់ខ្វះព័ត៌មានមជ្ឈបាយជាពិសេសមជ្ឈបាយដែលនាំឲ្យគាត់ទទួលបាននៅព័ត៌មានគាត់អត់សូវសម្បូរបែបដូចនៅស្រុកយើងតែបើបាយជាបានវិញគឺព័ត៌មានខ្លះអត់ប្រយោជន៍ដូចតំណែងខ្សែកខ្សែដៃរង្វាន់ផឹកស្រាបៀទៅបានម៉ូតូបានអីហ្នឹងគឺគេផ្សាយរាល់ថ្ងៃប៉ុន្តែត្រង់ចំណេះដឹងឲ្យប្រជាពលរដ្ឋកាត់យល់ដឹងពីច្បាប់ទម្លាប់ច្បាប់ចរាចរណ៍អីហ្នឹងក៏គេផ្សាយទៅប៉ុន្តែគេថាវាមិនបានញឹកញាប់ហើយជាពិសេសគឺក្នុងនាមពុទ្ធសាសនានៅស្រុកយើងដែលដូចនៅស្រុកគេដែរដូចនៅស្រីលង្កាភូមាថៃអីហ្នឹងតែពេលបន់ជាតិធំធំដោយវិសាខកម្ពុជាមេកម្ពុជាអីហ្នឹងស្រាចរណែនាំក៏អត់ទាន់បានទលំទលាយដូចនៅស្រុកគេដូចនៅប្រទេសស្រីលង្កាគេផ្សាយមុនមួយខែតាមវិចកទូរទស្សន៍ហើយគេបង្រៀនពីរបៀបរៀបចំពិធីហើយលើកទួងសាសនាតាមបណ្ដាគេហដ្ឋានដើម្បីអបអរសាទរនឹកដល់ថ្ងៃហើយព្រះសម្មាសម្ពុទ្ធប្រសូតត្រាស់ដឹងព្រះនិព្វានហើយឥឡូវនេះអានឹងវិសាខបូជាក៏ប៉ុន្តែនៅក្នុងខែមេនេះគឺនៅតែ15ថ្ងៃទៀតទេនៅជិត15 13 14ថ្ងៃទៀតទេគឺមេខបូជាហើយកន្លងទៅឆ្នាំមុននេះនៅខេត្តបន្ទាយមានជ័យខេត្តអាត្មានឹងអាត្មាដឹកនាំរុះរើផ្ទាំងប៉ាណូស្រាបៀទុកមួយដបសិនហើយក៏ដាក់រូបពពុទ្ធចតុរង្គសន្និបាតគ្រប់ដងវិធ័យទាំងអស់នៅក្នុងខេត្តនឹងដើម្បីអបអរសាទរវិសាខបូជាមេខបូជាហើយដល់ទៅវិសាខបូជាយើងដោះមេចេញដាក់វិសាខឥឡូវវិសាខនឹងមានរហូតដល់ម៉ោងនឹងអត់បានដោះចឹងសង្ឃឹមថាចំណុចពិសេសដូចជាការរៀបចំធ្វើម៉េចឲ្យវាស៊ីគ្នានឹងពាក្យថាពុទ្ធសាសនាជាសាសនារបស់រដ្ឋណាល្មមតែរដ្ឋនឹងគិតគូរធ្វើម៉េចតាមប្រព័ន្ធផ្សព្វផ្សាយទូទាស់វិទ្យុអីហ្នឹងគឺជួយឲ្យប្រជាពលរដ្ឋហ្នឹងគាត់ទទួលបានព័ត៌មានប៉ុន្តែដល់ទៅគ្រិស្តស្ម័គ្រថ្ងៃកំណើតយេស៊ូវគ្រីស្ទហ្នឹងគឺថាភ្លុកទឹកភ្លុកដីគ្រប់កន្លែងផ្សារក្តីហើយនៅកន្លែងសាធារណៈអីនឹងគឺគេបានដាក់រូបដាក់ផ្លាដាក់អសអបអសាទូអីហើយដល់ពេលវិសាខបូជាមេខបូជាស្ងាត់ឈឹងអត់ទៅមានការចាប់អារម្មណ៍អីជាពិសេសយុវជនយើងនឹងគឺគាត់អត់ទៅបានយល់ដឹងគំថាឡើយយុវជនសម្បីមនុស្សចាស់នឹងតែកើតមកយូរហើយនឹងក៏គាត់អត់ដឹងច្បាស់ថាតើមេខបូជានឹងគេធ្វើដើម្បីអីវិសាខបូជានឹងគេធ្វើដើម្បីអីនេះជាចំណុចខ្វះខាតផ្នែកព័ត៌មានអញ្ចឹងហើយបានឆ្លៀតក្នុងឱកាសនេះសូមប្រគេនជំរាបជូនដល់ពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានគ្រប់ទីកន្លែងទាំងអស់គឺត្រៀមលក្ខណៈដើម្បីប្រារព្ធនៅមេខបូជានៅថ្ងៃខាងមុខនេះផងហើយថ្ងៃនេះជាថ្ងៃដែលខ្ញុំប្រកាសអាត្មាត្រឡប់ទៅខ្មែរវិញចំនួន5អង្គបងហើយជាប់កិច្ចបេសកកម្មនៅប្រទេសអូស្ត្រាលីហើយនឹងត្រូវទៅបន្តសកម្មភាពកិច្ចការងារវត្តអារាមការបដោះបដាលធនធាន
សម្រាប់សំណាក់សិស្សនៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ក្តីឬក៏សម្រាប់ពុទ្ធបរិស័ទដែលគាត់ប្រាថ្នាបន់យ៉ាងណាយ៉ាងណាគឺថានឹងជួបគ្នានៅស្រុកខ្មែរចាប់ពីថ្ងៃទី19ថ្ងៃខាងថ្ងៃស្អែកនឹងទៅណាហ្នឹងថ្ងៃស្អែកនឹងទៅទៅដល់ភ្នំពេញហ្នឹងម៉ោង9ព្រឹកហ្នឹងហើយហើយក៏ប្រហែលជាបន្តទៅទីមានជ័យទាំងថ្ងៃហ្នឹងឯងទៅដល់ទីមានជ័យប្រហែលជាពេលរសៀលអីហ្នឹងអញ្ចឹងខ្ញុំប្រកាសអាត្មាកណ្ដាលរៀបរាប់ពីដំណើរការនិមន្តមកហ្នឹងចំណុចខ្លះខ្លះមិនច្រើនទេហើយទុកឱកាសប្រគេនព្រះអង្គគ្រូក៏ដោយប្រកាសណាអង្គផ្សេងទៀតដើម្បីមានកិច្ចសំណេះសំណាលហើយសូមប្រគេនជម្រាបថានៅប្រទេសអូស្ត្រាលីនេះវត្តខ្មែរយើងប្រសងខ្មែរយើងក៏មានច្រើនគួសមដែរគឺគ្រប់រដ្ឋទាំងអស់យើងឃើញមាន2មាន1ហើយនៅមែលប៊ននេះច្រើនជាងគេផងតាមដែលថ្មដឹងប៉ុន្តែគឺដូចជាមានចង់និយាយថានៅស្រុកនេះវាមិនមានតែខ្មែរទេគឺបណ្ដាជាតិសាសន៍ច្រើនជាតិសាសន៍ណាស់មានយួនមានថៃមានស្រីលង្កាមានឥណ្ឌាមានប្រទេសផ្សេងៗហើយប្រទេសមួយចំនួនគេចង់ឲ្យជាជនគេមករស់នៅស្រុកនេះបានច្រើនហើយគេបង្កើតសហគមន៍បង្កើតសមាគមន៍ហើយគេបង្កើតវត្តជាពិសេសបើពាក់ព័ន្ធទៅនឹងសាសនាដោយនៅអាស៊ូពីវត្តយួនវិញគឺថាប្រជាពលរដ្ឋតែ20-30គ្រួសារគេបង្កើតវត្តមួយដើម្បីជាមធ្យោបាយដើម្បីឲ្យប្រជាពលរដ្ឋគេនឹងបានមករស់នៅស្រុកនេះច្រើនប៉ុន្តែដោយឡែកខ្មែរយើងវិញអាមិនដឹងព្រោះមានច្បាស់ហើយប៉ុន្តែគេវត្តគេកើនព្រោះគេចង់ឲ្យប្រជាពលរដ្ឋគេមកពីព្រោះគេយល់ឃើញថាប្រទេសនេះមានការអភិវឌ្ឍមានការយល់ដឹងខ្ពស់បរិស្ថានល្អអញ្ចឹងគេចេះចង់ឲ្យប្រជាពលរដ្ឋគេបានមកស្គាល់ស្រុកនេះតែដោយឡែកខ្មែរយើងអានេះអាស្រ័យលើទីកន្លែងអាស្រ័យលើការដឹកនាំរបស់ខ្មែរយើងហ្នឹងជួនកាលយើងត្រូវដឹងដែរថាយើងកុំឲ្យខ្មាស់បបទេជួនកាលពេលខ្លះវាអាចយើងវត្តច្រើនព្រោះរឿងអីផ្សេងវាមិនមែនរឿងចង់ឲ្យប្រជាពលរដ្ឋយើងមកនៅនេះច្រើននេះវាព្រោះតាមការសិក្សាមួយតាមការសិក្សាមើលក្នុងករណីខ្លះខ្មែរយើងនឹងមកជួនកាលប្រើពេលជិត10ឆ្នាំហើយមិនទាន់បានសញ្ជាតិមិនទាន់បានសិទ្ធិរស់នៅត្រឹមត្រូវផងនេះជាចំណុចដែលយើងគិតថាវាផ្សេងពីជាតិសាសន៍ខ្លះដែលគេគិតគូពីប្រជាពលរដ្ឋរបស់គេហើយដោយឡែកប្រជាពលរដ្ឋរបស់យើងក៏គួរតែមានចំណុចខ្លះឲ្យវាល្អហើយឲ្យកាន់តែប្រសើរនិយាយជារួមមកការដែលយើងនិយាយថាចង់ឲ្យជាតិសាសន៍មួយរួមរងគ្នាវាងាយនិយាយមែនទែនប៉ុន្តែបេះដូងឆន្ទៈពិតប្រាកដនៅក្នុងពាក្យពេចន៍នេះវាអត់តាន់គ្រប់គ្រាន់ជាពិសេសការលះបង់ពីព្រោះបើមនុស្សពោពេញដោយអាត្មានិយមគឺពិតដែរធ្វើឲ្យសង្គមមួយនឹងមានបញ្ហារហូតបើគ្រប់ទីកន្លែងអញ្ចឹងហើយបានការលើជួបព្រះអង្គគ្រូដំបូងនឹងថ្មតែនិយាយលេងថាពេលដែលយើងទៅប្រទេសមួយមួយនឹងច្រើនទៅលើសូដំណឹងយ៉ាងនេះយ៉ាងនោះហើយរហូតដល់មានពាក្យនិយាយលេងថាខ្មែរយើងទៅកន្លែងណាបើមិនឆ្លោះគ្នាមិនហៅថាខ្មែរទេវាទៅជាពាក្យនិយាយលេងទៅវិញអញ្ចឹងវាទៅជាហាក់ដូចថាការឆ្លោះគ្នាការបែកបាក់គ្នានឹងវាជារឿងធម្មតាក៏ប៉ុន្តែវាមិនមែនជារឿងធម្មតាទេបើក្នុងនាមយើងជាជនជាតិខ្មែរហើយរស់នៅលើទឹកដីខ្មែរឬក៏រស់នៅលើទឹកដីណាក៏ដោយក៏ប៉ុន្តែដើមកំណើតជាខ្មែរយើងគួរតែបណ្ដោះមនសិការបណ្ដោះគំនិតឲ្យចេះស្រឡាញ់ជាតិឲ្យចេះស្រឡាញ់សាសនាជាពិសេសគឺស្រឡាញ់គុណធម៌តែម្ដងដែលជាចាំបាច់វាគ្មានអីអស្ចារ្យជាង
គុណធម៌នេះតម្លៃមនុស្សនៅត្រង់គុណធម៌នឹងឯងគណាហើយបាទនេះខ្ញុំប្រកាសអាត្មាចូលរួម35នាទីណាដូចច្រើនដែរណាបងគ្រូឲ្យផ្ដើមហើយបងគ្រូនឹងបន្តយ៉ាងណាយ៉ាងណាខ្ញុំប្រកាសណាជាចំក្រោយនេះកណ្ដិប្រកេនជាពរមានប៉ុណ្ណឹងហើយនឹងនិយាយពីចំណុចវិជ្ជមានខ្លះខ្លះហើយសម្រាប់បរិស្ថានដូចបានលើកឡើងហើយចឹងបានអាត្មាយើងមិនមានលទ្ធភាពមិនមានឥទ្ធិពលអីទៅដោះស្រាយរឿងច្រើននៅក្នុងស្រុកក្នុងប្រទេសទេគឺធ្វើម៉េចក្នុងឋានៈយើងជាចៅអធិការវត្តយើងធ្វើតែវត្តឲ្យតែស្អាតសំរុំសំគួរដល់ការគោរពបូជាមានបច្ច័យដីមានដើមពោធិព្រឹក្សមានផ្លូវខ្វាត់ខ្វែងមានសួនច្បារមានប្រសង់មានសាលារៀនអីទៅហើយសល់ដីបណ្ណាយើងក៏នឹងរៀបបែបកសិកម្មដាំបន្លែតកួនដាំស្ពៃដាំអីទៅដើម្បីជួយដោះស្រាយចិនសេដ្ឋកិច្ចលោកដែរព្រោះឲ្យកូនណេនលោកមានការបញ្ចេញពលកម្មអីខ្លះទៅដើម្បីតបតល់ឲ្យយាយយាយក៏បានបន្លែធ្វើពីព្រោះកតបកិច្ចទួនាទីវត្តអារាមយើងឃើញហើយតាំងពីដើមមកគឺវត្តមានទួនាទីសំខាន់ណាស់ជាទីឃោសនាការជាកន្លែងផ្ដល់ព័ត៌មានសំខាន់ណាស់តាំងពីដើមមកបើយើងនិយាយទៅដូចក្រសួងព័ត៌មានមួយដែរអ្នកស្រុកអីជុំវិញវត្តអីហ្នឹងពេលដែលមានបញ្ហាអីអីទៅគឺតែងតែមកប្រឹក្សាយោបល់ជាមួយសក្រេតវត្តជាមួយប្រសង់ដើម្បីរកដំណោះស្រាយក្នុងទុកវិបត្តិដែលខ្លួនមានឬក៏ផ្ដាល់ព័ត៌មានអីទៅអ្នកស្រុកអីអីហ្នឹងដូចថាចៅខ្មាំងអីមកកាន់ស្រុកទេសយើងហើយលោកទូងស្គរឬក៏ដាក់មីក្រូបកោប្រកាសផ្ដាល់ព័ត៌មានគឺវត្តអារាមមានទួនាទីច្រើនជាក្រសួងសុខាភិបាលក៏ថាបានពោះព្យាបាលទាំងពីរផ្លូវពីដើមពេលអ្នកស្រុកអីបាក់ដៃបាក់ជើងអីគ្រូចោតឆ្អឹងចោតអីហ្នឹងមានលោកអីលោកចាស់លោកបុកថ្នាំបុកអីលោកដាំថ្នាំសម្បីថ្នាំជក់អីហ្នឹងលោកដាំសម្រាប់ជួយដល់អ្នកស្រុកអីចឹងដែរហើយបើមិនបានដាំទេក៏លោកជាប្រឹក្សាយោបល់ហើយបញ្ហាជំងឺផ្លូវចិត្តអីក៏លោកជួយផ្ដល់អវាទពុទ្ធអវាទជាធัวជាអាយទៅធ្វើឲ្យអ្នកមានទុកមានវិបត្តិហ្នឹងអាចជួយចឹងដែរហើយវត្តអារាមជាក្រសួងអប់រំបើយើងគិតទៅវិស័យអប់រំអ្នកប្រាជ្ញយើងច្រើនណាស់នៅចែងពីវត្តសាលារៀននៅក្នុងវត្តក្រុមគាត់លោកអីអីហ្នឹងហើយវត្តអារាមជាក្រសួងផ្សេងផ្សេងទៀតមានដូចជាក្រសួងវប្បធម៌ប្រពៃណីវប្បធម៌អីហ្នឹងគឺនៅក្នុងវត្តអសរសាសអសរសិលអីហ្នឹងគឺចេញតែពីវត្តហ្នឹងអញ្ចឹងបានសរុបសេចក្តីមកវត្តអារាមគឺជាទួនាទីមានទួនាទីសំខាន់ណាស់សម្រាប់សង្គមខ្មែរយើងដូច្នេះសូមឲ្យប្រសង់គ្រប់អង្គហើយនិងពុទ្ធបរិស័ទគ្រប់រូបត្រូវយល់ពីចំណុចទាំងនេះហើយទោះបីយ៉ាងណាក៏នៅតែមានគុណសម្បត្តិច្រើនវាសំខាន់អ្នកនៅនេះបើអ្នកនៅមានឆន្ទៈក៏មានតតិឆានណាឲ្យមានឆានតៈពេញចិត្តនៅក្នុងកិច្ចការងារជួយជាតិជួយសាសនានឹងទៅរៀបចំរចនាសម្ព័ន្ធរៀបចំច្បាប់ទម្លាប់លក្ខន្តកៈឲ្យបានល្អទៅគឺដឹកនាំបានល្អហើយតើកាលណាល្អហើយវាអាចផ្ដល់ភាពជាគំរូដល់កន្លែងផ្សេងផ្សេងដូចបច្ចុប្បន្នវត្តខ្ចាស់ជាឧទាហរណ៍មិនអួតទេប៉ុន្តែជាក់ស្ដែងឃើញប្រសង់ពីបណ្ដាវត្តផ្សេងផ្សេងជិះឡានជិះម៉ូតូអីទៅមើលប្លង់សួនប្លង់សាលាបល័យប្លង់ពហិប្លង់ពុទ្ធស្ថានអីហ្នឹងសំបីតែស្រះទឹកហ្នឹងក៏លោកទៅមើលដើម្បីបានយកជាគំរូមកដាក់វត្តលោកអញ្ចឹងយើងឃើញថាបើសិនជាយើងជួយបង្ហាញភាពជាគំរូហ្នឹងឲ្យបានច្រើនកន្លែងទៅក៏ធ្វើឲ្យវត្តផ្សេងផ្សេងហ្នឹងកាន់តែល្អកាន់តែស្អាតហើយសំបីតែផ្ទាំងប៉ាណូរូបពុទ្ធដែលដាក់នៅតាមដងវិធ័យធំធំអបអសាទោវិសាខបុជាកន្លងទៅនេះក៏ឃើញថាបានផ្ដល់ភាពជាគំរូដល់ខេត្តផ្សេងផ្សេងសម្បីខេត្តកំពង់ធំសម្បីខេត្តកំពង់សោមហ្នឹងក៏ឃើញបានមកយកជាគំរូដើម្បីដាក់អញ្ចឹងគិតថាទៅមុខទៀតខេត្តផ្សេងផ្សេងអាចរីករាលដាលអាចមាន
ការចង់រៀបចំបែបនេះក៏អាចចម្លងទៅអាចថាបានកាន់តែល្អប្រសើរនេះខ្ញុំប្រកាសណាកាន់តែនិយាយចំណុចចុងក្រោយគឺថាគួរតែចាប់ដើមពីខ្លួនយើងទៅចាប់ដើមពីវត្តយើងទៅម្នាក់ៗហ្នឹងទៅគឺថាធ្វើឲ្យគុណធម៌ធ្វើឲ្យសេចក្តីល្អហើយគំរូផ្សេងផ្សេងហ្នឹងផ្សាយទៅកាន់ទីផ្សេងផ្សេងហើយយូរយូរទៅក៏នឹងល្អទាំងអស់គ្នាសូមអរគុណហើយសូមប្រគេនពរជូនពរចុងក្រោយនេះសូមតាមពិតត្រូវជូនពរឲ្យខ្លួនឯងប្រគេនពរឲ្យខ្លួនឯងតែត្រូវទៅខ្មែរតែយ៉ាងណាសូមប្រគេនពរពោះបងគ្រូវចរបញ្ញោលោកចាស់គ្រូបងហើយដែលគង់នៅប្រទេសនេះហើយសូមបានមានសុខភាពល្អហើយសូមជោគជ័យក្នុងបេសកកម្មក្នុងការសិក្សារៀនសូត្រហើយសូមបួសមករហូតទៅនឹងហើយសូមប្រគេនដល់កណ្ណាគ្រប់ព្រះអង្គដូចគ្នាដែរហើយសូមជូនពរញាតិញោមទាំងអស់ជូនបុណ្យសូមបានសម្រេចបុណ្យកុសលហើយសូមបានជួយចាយនៃការរួចផុតចាក់ទុកទាំងអស់គ្នាហើយបើជីវិតនេះមិនតាន់រួចផុតចាក់ទុកដល់រាបណាទេនៅតែតូលទៅទៀតនៅក្នុងវិលវត្តសង្សារសូមបានជួបសប្បុរសគ្រប់គ្រប់ជាតិសូមបានស្ដាប់ធម៌របស់សប្បុរសគ្រប់គ្រប់ជាតិសូមជាប់នៅសិលគ្រប់ជាតិសូមមានសទ្ធាជាកម្មផលគ្រប់ជាតិទីបំផុតសូមឲ្យបានរួចផុតចាក់ទុកពលគឺបានសម្ដេចនៅព្រះពានកំបីអខានហើយសូមអនុមោទនាមានទេមានអីទេហើយមានដល់មកមកនៅវត្តចឹងបងគ្រូហើយមិនតិចទេមកសូមអរគុណសូមថ្លែងអរគុណបងគ្រូវជ្របញ្ញោសានសជាបងគ្រូធម្មាលង្ការោកូនចាស់បងគ្រូស៊ីនួនកូនចាស់បងគ្រូឈុករនពួរញាតិញោមពុទ្ធបរិស័ទទាំងអស់ផងដែរសាពេលវេលាខ្លីមិនចាប់អារម្មណ៍អីវិញឆ្ងាយតែទេសូមអរគុណបងគ្រូថ្ងៃនេះហើយអរគុណញោមដែរបានដឹកជាយានជំនិះមកបានឆាន់ចង្ហាន់រួមមួយបងគ្រូហើយជាឱកាសពិសេសកម្រណាញាតិញោមកម្រណាថ្ងៃមុនបានជួបនៅផ្ទះម្ដងហើយបងថ្ងៃនេះក៏ជួបកូនចាស់បីព្រះអង្គនេះក៏ត្រូវធ្វើមេត្តាភូមិនិវត្តត្រឡប់ទៅវិញថ្ងៃនេះអញ្ចឹងក៏មកវណ្ទីមកស្វែងគុំលាអញ្ចឹងណាញាតិញោមពតាមពិតទៅសម្រាប់អាមាភិបតលមិនទាន់ទៅវិញទេនៅបណ្ដៅមែលប៊ននេះនៅដល់ថ្ងៃទីហើយជា25ដែរណាញាតិញោមពជាដំណឹងផងញាតិញោម25អីហ្នឹងបានទៅស៊ីដនីបងសិននេះថ្ងៃទី10ខែ2ហើយត្រឡប់ទៅវិញកូនចាស់បងគ្រូច័ន្ទសុជនដូចជាបានរៀបរាប់សឹងអស់ហើយញាតិញោមអាត្មាវាដឹងរៀបរាប់កន្លែងណាទេចង់ចាប់អារម្មណ៍តិចតកតងតំណែង leadership ហ្នឹងគឺភាពជាអ្នកដឹកនាំភាពជាអ្នកដឹកនាំក្នុងពុទ្ធសាសនាសំដែងច្រើនណាស់ដូចជាអ្នកដឹកនាំត្រូវមានព្រហ្មវិហារធัว4យ៉ាងហើយណាញាតិញោមដឹងហើយមានទស្សពិតរាជធัวហើយយើងតែនិយាយមាននាយកធัวហើយហ្នឹងក៏សុទ្ធតែជាធัวល្អល្អដើម្បីធ្វើឲ្យភាពជាអ្នកដឹកនាំហ្នឹងបានដឹកនាំល្អប្រសើរនិងរីកចម្រើនអ្វីដែលកណាចាប់អារម្មណ៍គឺនិយាយពីភាពដឹកនាំមាន3ប្រកបដោយធម៌3ចំណុច3ប្រការទី1តកតងនឹងសមត្ថភាពណាហើយទី2តកតងនឹងសុខភាពហើយចំណុចទី3តកតងនឹងសិលធម៌យើងនិយាយជាខ្មែរគេស3ញាតិញោមស3សរ3ហ្នឹងបានន័យថាអសសអសសស3ណាទី1សមត្ថភាពសចេញសខាងដើមណាសមត្ថភាពទី2សទី2សុខភាពសទី3សិលធម៌ជាអង់គ្លេសគេហៅថា CHM
4ហ្នឹងគឺ capacity capacity សមត្ថភាពហើយទី2គឺ health age health សុខភាពហើយទី3គឺ morality ហ្នឹងអញ្ចឹងចំណុច3យ៉ាងនេះសំខាន់ណាស់ក្នុងភាពជាអ្នកដឹកនាំហ្នឹងហើយតាមពិតយើងទាំងអស់គ្នាគួរចាត់ទុកខ្លួនឯងជាអ្នកដឹកនាំមិនអញ្ចឹងញាតិញោមញាតិញោមក៏ភាពដឹកនាំដែរតាដឹកនាំគ្រួសារមិនអញ្ចឹងដឹកនាំបើមិនមានគ្រួសារទេដឹកនាំខ្លួនឯងហ្នឹងឯងហើយមួយទៀតគឺដឹកនាំចិត្តគំនិតខ្លួនឯងណាឲ្យមានភាពជាអ្នកដែលមានម្ចាស់ការលើខ្លួនឯងមិនអញ្ចឹងញាតិញោមមកជួនកាលយើងមិនដោយទៅតាមអារម្មណ៍ទៅតាមចិត្តដែលចង់បានអីចឹងទៅគឺយ៉ាងម៉េចទៅអាចលិចលង់នៅអំណាចនៃកាមគុណអីហើយធ្វើឲ្យខ្លួនវិនាសទៅជាដើមណាបងហើយសម្រាប់ខ្ញុំកណ្ដាលអាភិបដែលនិមន្តមកទីអូស្ត្រាលីនេះគ្រប់ព្រះអង្គក៏បាននិយាយប្រឹងភាពដឹកនាំខ្លួនឯងផងដឹកនាំសហគមន៍ផងដឹកនាំសង្ឃផងដោយគុណចាស់ព្រះអង្គគ្រូចាន់សុជនអីនេះគុណចាស់ព្រះអង្គបងស៊ីនួននេះសាត់គ្រូសូត្រស្ដាំតើបងអានេះចៅតេការចៅតេការនៅក្រុមពេញធំហើយព្រះអង្គគ្រូនឹងមិនបាក់និយាយទេបងដឹកនាំទូទៅពុទ្ធបរិស័ទទាំងអស់យល់ណាទាំងស្នាក់ជាតិអន្តរជាតិហើយអាត្មាក៏តាមញ៉ាំធម្មតាទៅអញ្ចឹងដែរតើបងប៉ុន្តែយើងសួរថាយើងជាអ្នកដឹកនាំនឹងថាតើយើងគួរបង្កើនសមត្ថភាពបៀបម៉េចញាតិញោមក៏បងកាន់សមត្ថភាពហើយកំពុងស្ដាប់ហ្នឹងកាន់សមត្ថភាពអញ្ចឹងខ្ញុំណាដើម្បីបានយល់ពីធម៌ដើម្បីបានយល់ពីតម្លៃជីវិតអញ្ចឹងខំប្រឹងប្រែងរៀនសូត្រហើយអាភិបទាំងអស់ព្រះអង្គនេះមុនមកអូស្ត្រាលីហ្នឹងក៏មិនមែនមកដើរកំសាន្តលេងទេវាកំសាន្តជាមួយនឹងដែរតាមពិតទៅមិនមែនថាអត់កំសាន្តទេខ្ញុំចាំនាំដើរមើលទេសចរអញ្ចឹងដែរណាមើលនេះមើលនោះអីអញ្ចឹងភ្លើងពណ៌ភ្លើងអីក៏ចាំតែមើលទៅព្រោះជុំការខ្ញុំអាមានៅខ្មែរអីអត់ហ៊ានចូលមលអីទេណាមលអីខ្លាចគេញោមឃើញមនុស្សច្រើនច្រើនខ្លាចតើបងងាកទៅស្អខ្មែរហើយខ្មែរយើងឃើញប្រសងដើរអីចូលវងចូលវ៉ាហ្នឹងសម្លឹងមើលមុខណាសម្លឹងក្រំដល់លើណាអញ្ចឹងលោកហ្នឹងនឹងអត់សង្រួមព្រោះគេថាលោកខ្លាញ់ខ្លាយទៀតហើយដល់ពេលមកណាយើងញោមគាត់បើកផ្លូវចេះទៅហែបងញោមគាត់ស្គាល់ផ្លូវចេះនាំទៅណានាំទៅណាក៏ចេះទៅតាមគាត់ទៅមើលកាត់ធัวហើយគុនចាស់ដាក់ថាអីគេធម្មទេសចរអីយ៉ាងណាធម្មទេសចរអញ្ចឹងមកសត្វរៀនញោមមកហ្នឹងបង្កើនសមត្ថភាពអាត្មាចង់និយាយពីរឿង capacity សមត្ថភាពហ្នឹងណាយើងជួនកាលយើងដឹកនាំក្នុងវត្តអារាមអីចឹងទៅអប់រំអីចឹងគាត់ថាវាសាមញ្ញតាមបែបប្រពៃណីទំនៀមទម្លាប់អីយើងអីចឹងណាព្រោះតាមមកចេះតែរួចបើដល់ណាខ្ញុំហៅហ៎អញ្ចឹងមើលទៅមិនបានយូរហើយញោមអញ្ចឹងអាឡូមកទៅបញ្ចប់មកទៅចឹងមកគ្រូបញ្ចប់អញ្ចឹងប៉ណ្ណឹងចេះញាតិញោមចំណុចអាត្មាប្រងរៀបរាប់ហ្នឹងទី1ហើយទី1តទៅនឹងសមត្ថភាពតែយើងគួរបង្កើនសមត្ថភាពរបៀបណាហើយទី2យើងត្រូវថែសារសុខភាពហើយចាប់អរំត្រង់ថានៅស្រុកនេះសុខភាពគេមានការយកចិត្តទៅដាក់ហើយជាពិសេសអ្វីដែលត្រូវឆានត្រូវទទួលទានគឺអត់មានបារម្ភភ័យព្រួយអីទេដោយព្រះអង្គគ្រូបញ្ចេញនៅវាចាបន្តិចមុនឆានថាកណាឆាននៅស្រុកនេះអត់មានបារម្ភអីបន្តិចអត់មានមួយម៉ាត់ប្រឡាយគឺថាគ្រប់ហ្មងហើយក្កែលោកគ្រូថានៅស្រុកខ្មែរក្កែធ្វើបាបអូមែនធ្វើបាបយ៉ាងបញ្ហាក្កែហ្នឹងមិនសល់ល្អអញ្ចឹងណាបើទុកអញ្ចឹងទៅប៉ុន្តែមកស្រុកនេះគឺស្រួលអត់មានធ្វើទុកអីចង់និយាយថាសុខភាពនឹងសំខាន់ណាស់គេយកចិត្តទុកដាក់ឲ្យគុណធម៌អញ្ចឹងចាំឱកាសក្រោយជែកពិសារឿង leadership ឲ្យបានច្រើនជាពិសេសចង់បានការអប់រំទូន្មានពីព្រះអង្គគ្រូចំណុចល្អល្អព្រោះយើងអស់គ្នាតាមពិតទៅយើងកំពុងដើរក្នុងផ្លូវហ្នឹងហើយណាញាតិញោមទាំងញាតិញោមក៏ផ្លូវហ្នឹងហើយស្មារតីទាំងគ្រប់ព្រះអង្គហ្នឹងសត្វតែមានទំនួលខុសត្រូវខ្ពស់ទី1ពុទ្ធសាសនាញាតិញោមណាពុទ្ធសាសនាហើយពុទ្ធសាសនាខ្មែរយើងពុទ្ធសាសនាភពលោកបងហើយមួយទៀតកូនចៅដែលត្រូវទទួលខុសត្រូវដឹកនាំមើលថែណាទៀតយើងអរគុណព្រះអង្គគ្រូប្រគិនពោព្រះអង្គគ្រូមានសុខភាពល្អហើយខ្ញុំកណាត្រេកអរច្រើនថ្លាហើយទី1តទៅនឹងគុណធម៌ទី2តទៅនឹងចំណេះដឹងទី3តទៅនឹងតែព្រះអង្គគ្រូមានតែមានស្មារតីថាមិននៅមិន
mà cái lái nó cứ thay chân vô ta update là hột hay chưa xe smart tập hiệp ông cứ chuyện cá nhận ra che đăng ấy có mốt có phần đăng ọt bằng cao hơn rồi tiết á còn tại này cứ ông cứ chuyện này đăng plow tour hay mùi tiết ở vậy để thay cứ phía xa ông cứ vì muốn đăng ấy miền ai phần tại đào bể bàn một đào tiền này cứ khom bằng prai tiết ấy trong cái này group ông ấy sân khơm tập ông cứ đăng bán chui phật sát na còn lòng mà ông cứ chui chán lệ cái này national local chứ cho như ta thằng đặt chiết đặt về bàn phía xa khăng tiết cứ đang sưng khom nhung nhung đặt bàn nhau vẫn bàn khăm ai nhớ nữa rồi bàn lịch lô đội bờ tây Sri Lanka miền bàn nhau vẫn bàn tròn bóng á đặt một sọc sai Phật sát na đi khe thom men non ấy chẳng tới tròn bóng sọc Thái sọc Phú Mỹ ấy nó cái bố à nó sọc dương phải tìm mối trường cá phía xa che đài bóng á nào mình tham gia vào ông chơi phía xa ấy nhá, còn tới chỗ này đang phẫu thuật ở miền, chân cá của ông chỗ này đang phẫu thuật khác, còn tới phía xa ở miền, của ông cứu lâu khơi chỗ này nâng đỡ chỉ chỗ này vị trí miền miền tên, xem đạp sọc tê nâng Phật sát na vậy, kiên phô của ông cứu này. Nè, bà con cựp ông thêm cơ xong thơ ca chạp ở bay chùm mạch đá môn nâng bài kia nè cơ lòng đó cứ dân bên dù vẹn xa mà nè dân tự nhiên nữ bà tiếp xin nè tại ở vầy đề cua chạp ở rõm cứ xong ở ca sạch xa riêng sâu nâng bàn chùm này hay mình này thà dân cùng vô lẹ cần nạ bỏ kế từ bình đô kia dân chỉ lẹ cần nạ bỏ kế mình này thà dân chạy cài cho nấy ôi khai chưa bỏ dân anh đang bàn dân đi chìm ra tôi dân đôi nữ thay chân mưa bà chạy cả tế bếp ấy tôi riêng biển bà tôi riêng bà răng tôi riêng bì ấy bình đô kì đặt mình tì bếp đặt bếp xa rời ra chạy chân tới vì tôi chỉ bếp thay vừa mến bệt bà răng mến bệt ấy tại sao ta chùm này thằng ổn năng kỳ tư riêng bì ná kỳ tư riêng bì bò tế đuôi khả nè tại hôm nay cha bà răng kỳ lại nâng ca tư vọt mùi vọt thơm mạc ca chứ khơi bộ ổn bộ ổn dù vẹn xa mạng nạ xa hơi dơ nâng hạ đôi chìa xlong cung phong tơ cờ rục cha thì ca vọt nâng đôi chìa ạ thị riêng mùi hơi dây tốt việc được lịch luôn ấy hơi sao ta kỳ tốt việc và tập khu này những thế này hay chưa ta chưa kịch hà dân mình chỉ memory tự thọ để dân vô khu cả ba từ dân tự riêng hay dân bồng lại những khai chỉ bỏ dân được được thay dân và tập thọ đã mình bỏ khai dân tâm đập về kia vô tự phơi chỉ bỏ cái còn lại tinh hay dân thẳng thay rom ọt sạt được khai cái bởi cái rom ấy đôi việc đôi vậy tay cái chân thôi ở tôi chỉ một đầu bỏ kì anh đang bàn dương tôi cho thật cái lưỡi có bên một cào như kịch rom khâu dương bà đây nè nè này ai thì dương tôi che vì ai vì cây mò vì thi say say thôi đôi cây ta mà đón với mình ban trăm ta mà cào ở rồng mà nút tay cào sạp ruột và bớt thôi dương dương sạp ok vì ở mình chỉ bỏ dương ấy nè đang chìm nổi mùi hơi chìm nổi mùi tiết khi mà là vô khơi thà nẹp ra bờ ràng dương đầm bay ở khai chi nè à so sánh với bậc cao mình à che thể phía xa mùi được chúng ta chôn nát lúc che tràn phía xa tôi là mình che phía xa xem xem tiếp tự dân à vô phía xa dân cho bà được chúng mình á cao tôi riêng tam sẽ làm bên tới hôm nay mình vô thật sẽ chỉ phía xa không ai đang ở nào vừa và na kỳ à sạp ở na sẽ đang ở đâu riêng tôi riêng bật lấy bên dân đang thở anh đi chơi chơi dân chạm đam vô đâu mà riêng ông lê là tới bạn đang bây giờ có cái tầm nẹt tầm nón cái này là khóc này tịch tịch chẳng đầm bay ở chỗ bạc phía xa không ai mến riêng tại không ai hết chỗ bạc phía xa không ai bị buộc phía xa không ai nâng với miền chlong bị phía xa này phía xa nô cầm chạy phía xa nè khai mau bị bà răng tới khai mau bị sang sạc đặt tới khai mau bị bà lấy khai mau bị ông lấy khai mau bị thay mà quên mà được bịa dừng hào chạ bằng sô lấy à chán thay tiền
song nâng song song pi nè dương bà bịa song nè vì khai kia nâng nè chứng đời dương chế phía xa chích khang dương nâng phóng mình tới nó chong chế dùn mùi tiết nâng à cú ta chế nè chích khang dương nâng cú ta chế hay mà giang tiếp xung mà nè kể thà ca bánh chôl nâu sá lô thô bột sát sá tự đo dụ vẹ chôn bỏ dương xa mạch kháu dương tôi tại bên châu tam là dạ vậy để kê cung phong trời cả lẽ cả nạ bà chạy cả tê khác bởi rin chết tê bà chạy cả tê ưu tiêu hòa thả ai thì anh em mình ai vô tư xa đây bút sát sát ấy vô tư đạc nông nâng bà này chùm niên ấy xinh xinh ạ khôn thinh xa ấy ta rin chùm niên ná bà chạy tê chùm niên nâng có bánh tác bà phía xá bà xong bà bà xong dân chạy phía xá chả ra hát dân nông nê bóng cao chìa vì thi sắc xa phía xa ông lễ sơ xê chi bài bò dường đừng nâu lăng cá ghi xê cho ra ná nhưng chẳng còn là riêng phía xa nâng chọt trâm ta đòi high school lấy chết bút bò đó bà đấy anh nâng mê nê thay dương bắt đầu chùm này đang áo đôi một bạch bóng khom nê thả hay thấu tờ riêng bút xa xa bạch dương đắc nông nâng hay xe bây dương vô bọc kê dì lệ kênh bút xa xa mô bằng riêng nô xa rộng dương có vị ọt bàn chìa bò dương tiệt khi bị chỗ bình lưng chỉ vào bật thô bọc kia nó không cần sửa xây nó tích chẳng bị dân sửa xây chỉ lại cả nạ bỏ dân hay dân update vô phía xa toàn sửa máy vô mô sửa xây phía xa thì kịp bỏ ngay nữa phù sửa phô khá bị dân đọ vì sửa phô môn môn máu riêng vì ọt trâu nó ngả lỡ để bụt bộ vọt môn môn chỉ phía xa ông lễ dân dân mô bà riêng khám ánh chỉ phía xa để kia ọt dây phía xa vì chạp bị nó hay chưa đâu bị chúng vô à everyday nó hay vô à phía xa update toàn số máy nó vô mô sơ sơ chia cần lực ập rung tích tích với châu sơ là thôi không nâng bút bút tích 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 như này cơ thà ni chi vị thi đại bình châu đây mình chạm ơi bạch ơi mình được đằng mẹ nè với châu phần lớn mình chạm bạch ơi mình được đằng một tài chế phía xa ông lấy đằng thà say bút sơn na say khmer say bút bút ấy tích tụi dân đằng bút bút bồn này bồn nô để dân chọn ấy đằng á nếu không nên vì vậy đây khang Christian đã kịp sắp xài bàn lươn rồi sắp hồ đề kê ọp ở rộng nâng kì miên bìa ấy đã không lẽ cả nạ sát nạp bỏ kê Merry Christmas to you ấy chẳng á nè Merry Christmas ấy chẳng vì miên nó không nâng xa chả ấy dớn dương tù riêng ông lễ đề bàn tù tìm phát dương chả nông bạch bố nó không ca sơ xế về tay anh ta về châu bà lưng kè ta về châu bà lưng chẳng dương mình men sốt tiền tới chừng này bị kẹt tới dương vô tàu bồng lại hết bình chân ở đây để chia bỏ dương xem mẹ con chào dương chẳng bàn phải sao ông lấy đôi đôi như vậy khang bánh thà áp can tu sơn lại chừng yết pe thà mình nói riết nữa nè bữa ai tàu bọc cát khang đá bị ruột phải sao nó dương về áp miên say sao cana riết về bọc kê đồng o chẳng bàn mình nói riết tới cana kẹt ngay bị thua chúng đang bây giờ bầm lai nhà năng ở là o mà với những riêng ở miền lệ cái nạn điên ông lấy những riêng tới che thô tại đài chẳng bàn là nơi nông bình những đại bậc ca bậc chiết tan sạch sẽ bọn ăn rạ chiến những riêng bên bầm non nừng giờ nừng ở miền ca sạch sẽ thô nó về cái đói riêng về xa ông lấy vận tải vô ông lấy những thô đặt không nừng nè chúng dân mình men riêng tôi xem rạp tại mai dân tới dân ở bờ là tây mô riêng bị dân mà đọt để được chúng mình ăn kịch màu nít coi đây xa dân mình toàn đau ban phần nào phong sờ lạp xem xây nó bờ tới dân khẩn là tục sai côn dụ ba dân tít chứ nữa cứ trong mô riêng bị dân hay chúng mình ăn nó ở tây sơn niêm chi bột thiên xã chiết bột nè hay đào tới với trâu dây na nom và vô kê hay đào dân bột thiên ở che ông lê nó đủ mà mấy mấy nít cái đại sự bận mong chơi dân tàu chở đàn in vài dân tàu chở đàn tham sự là cái hay được màn khai muốn nó chân muốn tàu đại nông niệm chỉ vật thiên sạc sẽ bận chẳng ao đinh cọt tàu cho nuo chẳng dân cái khen tha bỏ ra tê cái nơi ta chọn chặt đây chỉ mua dân chẳng ao thì dân miền đại với cái chặt này chẳng bây giờ ở miền chợ lo ở cái chặt tới cái cầm đang chặt tam nè đây cái nơi ta chọn chèn kia phát đồ kia chỉ tham là chẳng chẳng bên ha
lục riêng để cha cha cột khơi thà riêng dư dư tư về chè lại miền sạt thiên nó để xa dương về ắt miền bần lưng thua bần lưng chiết nó không phê xa nâng chừng bây giờ ngày cầu dương dương ở miền là nâng riêng ông lấy mến bần riêng dư tư chỉ đẹp là tự riêng dư tư dư bị mai dương càng để chả anh nâng để chia chia cô một lòng bởi dương để tự thua tự ngày trời nâng hay mình miền ấy còn tại ở xa tô nâng bất sự tự bộ bất kê từ sông ở chi hiên hoa nâng nâng hay đồ bên miền tành hà ấy tam hiên hoa nâng cũng ở bạc bóng sợ tệ nâng sông ạ nô mô tình y